ការប្រកួតពានរង្វាន់ FIFA Club World Cup កំពុងតែដំណើរការប៉ុន្តែបងប្អូនយើងមួយចំនួនហាក់បីដូចជានៅមានមន្ទិលសង្ស័យអំពីច្បាប់ក៏ដូចជាការរៀបចំការប្រកួតនៃពានរង្វាន់ FIFA Club World Cup នាឆ្នាំ2025នេះផងដែរយ៉ាងណាក្តីដើម្បីឲ្យដឹងព័ត៌មានកាន់តែច្បាស់បងប្អូនយើងកុំភ្លេចស្ដាប់វីដេអូនេះរហូតដល់ចប់ហើយជួយ share ម្នាក់មួយផងដើម្បីលើកទឹកចិត្តមកកាន់ខ្ញុំបាទ MC កាកាការប្រកួតពានរង្វាន់ FIFA Club World Cup នាឆ្នាំ2025នេះមានការផ្លាស់ប្ដូរទ្រង់ទ្រាយធំតែម្ដងពោលគឺពីការមានក្រុមតិចរហូតដល់មានក្រុមរហូតដល់32ក្រុមហេតុនៃការផ្លាស់ប្ដូរបែបនេះទី1 FIFA គម្រោងនឹងរៀបចំពានរង្វាន់ FIFA Club World Cup នេះឲ្យដូចទៅនឹងពានរង្វាន់លំដាប់បាទពិភពលោកគឺ FIFA World Cup តែម្ដងមួយវិញទៀត20លើកកន្លងទៅមុននេះដែលបានរៀបចំមកគឺมันមានភាពតាក់ទាញទាល់តែសោះមានក្រុមតិចចូលរួមបាទហើយក៏មានការប្រកួតប្រជែងមិនសូវជាខ្លាំងនោះទេទៅធ្វើឲ្យពានរង្វាន់មួយនេះហាក់បីដូចជាមិនសូវជាមានអ្នកតាមដានជាពិសេសសារព័ត៌មានមួយចំនួនស្ទើរតែមិនចុះផ្សាយអំពីពានរង្វាន់ FIFA Club World Cup នេះតែម្ដងយ៉ាងណាក្តីនេះគឺជាហេតុផលមួយចំនួនដែល FIFA បានចេញមកឲ្យបងប្អូនយើងបានដឹងចំពោះរូបមន្តនៃការប្រកួតនៃពានរង្វាន់ FIFA Club World Cup នេះវិញតើ32ក្រុមទាំងអស់នោះគេជ្រើសចេញមកពីណាខ្លះបងប្អូនយើងនឹងបានដឹងនៅក្នុងវីដេអូមួយនេះជាបន្តទៀតផងដែរយ៉ាងណាក្តី32ក្រុមនោះគេជ្រើសរើស12ក្រុមចេញពីក្រុមមកពីតំបន់អឺរ៉ុប6ក្រុមពីអាមេរិកខាងត្បូង4ក្រុមមកពីអាហ្វ្រិកមកពីអាមេរិកខាងជើងមកពីអាមេរិកកណ្ដាលនិងតំបន់ខារីប៊ីនមួយក្រុមមកពីតំបន់អូសេអានីនិងមួយក្រុមទៀតគឺជាម្ចាស់ផ្ទះផ្ទាល់គឺសហរដ្ឋអាមេរិកនេះតែម្ដង12ក្រុមដែលបានជ្រើសចេញពីតំបន់អឺរ៉ុបនោះមាន3ក្រុមគឺជាម្ចាស់ជើងឯកនៃពានរង្វាន់ប្រចាំទ្វីបគឺ UEFA Champions League ដែលគេគិតចាប់ពីឆ្នាំ2021ដល់ឆ្នាំ2023មានដូចជា Chelsea, Real Madrid និងក្រុមបាល់ទាត់ Manchester City រីឯ9ក្រុមទៀតដែលមានឈ្មោះនៅក្នុងពានរង្វាន់មួយនេះព្រោះពួកគេគឺជាក្លឹបដែលមានចំណាត់ថ្នាក់ UEFA ranking ខ្ពស់ចន្លោះរយៈពេល4ឆ្នាំចុងក្រោយតែបាទចំណាត់ថ្នាក់ UEFA ranking នេះគេគិតចំនួនប្រកួតក៏ដូចជាលទ្ធផលឈ្នះចាញ់រួមជាមួយនឹងការពិន័យបាទផ្សេងផ្សេងទៀតផងដែរកលេចមកមើលតំបន់ដែលមាន6ក្រុមចូលរួមក្នុងនោះគឺជាក្រុមមកពីតំបន់អាមេរិកឡាទីនគឺតំបន់កម្ពុជានឹងឯងយ៉ាងណាក្តីក្នុងនោះមាន4ក្រុមហើយដែលជាម្ចាស់ជើងឯកនៃពានរង្វាន់តំបន់ដែលគេចាប់គិតចាប់តាំងពីឆ្នាំ2021ដល់ឆ្នាំ2024រីឯ2ក្រុមទៀតគឺជាក្រុមដែលមានចំណាត់ថ្នាក់ល្អជាងគេនៅក្នុងរយៈពេល4ឆ្នាំចុងក្រោយនេះយ៉ាងណាក្តីបងប្អូនយើងហាក់បីដូចជាមានឃើញក្រុមប្រេស៊ីលមកច្រើនព្រោះថាក្រុមបាល់ទាត់មកពីប្រទេសប្រេស៊ីលនេះគឺបានឈ្នះពានប្រចាំតំបន់ច្រើនជាងគេទៀតផងចំពោះតំបន់ដែលមាន4ក្រុមចូលរួមគឺគេគិតម្ចាស់ជើងឯកប្រចាំតំបន់ចាប់ពីឆ្នាំ2021ដល់ឆ្នាំ2023គឺមានចំនួន3ក្លឹបនិងមួយក្លឹបទៀតគឺជាក្លឹបដែលមានចំណាត់ថ្នាក់ខ្ពស់នៅក្នុងតំបន់រយៈពេល4ឆ្នាំចុងក្រោយដូចគ្នាផងដែរយ៉ាងណាក្តីយើងក៏លេខមកមើលតំបន់អូសេអានីតំបន់អូសេអានីគឺមានក្លឹបតែមួយប៉ុណ្ណោះចូលរួមព្រោះថាតំបន់នេះមិនសូវមានការប្រកួតប្រជែងខ្ពស់ជាពិសេសបាល់ទាត់ក៏មិនសូវមានច្រើនដែរចំពោះក្រុមដែលឡើងមកលេងនៅក្នុងពានរង្វាន់ FIFA Club World Cup នេះគឺជាក្រុមម្ចាស់ជើងឯកក្នុងរយៈពេល3ឆ្នាំចុងក្រោយតែម្ដងយ៉ាងណានៅសល់មួយក្លឹបទៀតគឺជាក្លឹបចុងក្រោយគឺជាក្លឹបម្ចាស់ផ្ទះក្លឹបម្ចាស់ផ្ទះបងប្អូនយើងហាក់បីដូចជាមានចម្ងល់បន្តិចតើតើហេតុអ្វីបានជាក្រុមបាល់ទាត់ Inter Miami គឺជាអ្នកជំនួសក្រុមដែលជាម្ចាស់ជើងឯកនៃពានរង្វាន់ប្រចាំសហរដ្ឋអាមេរិកនេះនោះចម្លើយគឺងាយងាយនោះទេព្រោះថារយៈពេលចុងក្រោយនេះក្រុមបាល់ទាត់ Inter Miami គឺមានការតាមដានច្រើនជុំវិញពិភពលោកជាពិសេសមានប្រជាប្រិយភាពជាងគេនៅក្នុងលីកសហរដ្ឋអាមេរិកមួយវិញទៀត Inter Miami ក៏ទើបតែឈ្នះនៃពានរង្វាន់បាទគឺ MLS Supporting Field ផងដែរនេះជាចម្លើយដែល FIFA បានប្រាប់មកកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងក្រុមបាល់ទាត់ Inter Miami នេះចុះបងប្អូនវិញយល់ថាយ៉ាងណាដែរចំពោះរូបមន្តថ្មីនេះហើយបងប្អូនយើងមានភាពតាក់ទាញក៏ដូចជាចង់តាមដានទស្សនាកុំភ្លេច comment ខាងក្រោមឲ្យខ្ញុំបានដឹងទាំងអស់គ្នាផង។